អបអសាតរកូនក្រពើភ្នំចិត្តផុតពូជបំផុតចំនួន14ក្បាលត្រូវបានញាស់ដោយជោគជ័យក្នុងខេត្តស្ទឹងត្រែងសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00កូនក្រពើភ្នំឬក្រពើត្រីចំនួន14ក្បាលត្រូវបានញាស់ដោយជោគជ័យក្នុងតំបន់អភិរក្សដែនជម្រកសត្វព្រៃសៀមប៉ាងក្នុងខេត្តស្ទឹងត្រែងដែលជាការសម្រេចបានលើកដំបូងបំផុតចាប់តាំងពីការនាំយកប្រភេទសត្វជិតផុតពូជបំផុតទាំងនេះត្រឡប់ចូលមកប្រទេសកម្ពុជាកាលពីខែឧសភាឆ្នាំ2023នេះបើតាម USS មរតកបៃតងបើតាមសារអត្ថាធិប្បាយលើគណនី Facebook ផ្លូវការរបស់ USS មរតកបៃតងដដែលបានឲ្យដឹងកាលពីថ្ងៃទី21ខែសីហាឆ្នាំ2024ថាបន្ទាប់ពីសង្កេតឃើញកំណើននៃការផុតពូជកូនក្រពើភ្នំឬក្រពើត្រីនៅតែបន្ត USS ប្រចាំនៅកម្ពុជាកាលពីខែឧសភាឆ្នាំ2023កន្លងទៅបាននាំយកសត្វក្រពើភ្នំចំនួន22ក្បាលចូលមកក្នុងប្រទេសកម្ពុជាដោយរសារទុកក្នុងតំបន់អភិរក្សនៃដែនជម្រកសត្វព្រៃសៀមប៉ាងក្នុងនោះក្រោយពីការថែទាំអស់រយៈពេលជាង1ឆ្នាំក្រពើភ្នំចំនួន22ក្បាលញាស់បានកូនចំនួន14ក្បាលហើយញាស់បានដោយជោគជ័យចេញពីសម្បុកមួយក្នុងចំណោមសម្បុកចំនួន5ខណៈសម្បុកចំនួន4ទៀតមិនទាន់ញាស់ចេញនៅឡើយទេជាមួយគ្នានោះក្រពើភ្នំដែលត្រូវប្រឡែងទាំងអស់ត្រូវបានគេធ្វើតេស្ត Zen ជាមុនដើម្បីធ្វើឲ្យប្រកាសថាជាពូជក្រពើភ្នំសុទ្ធអស់ពីប្រភេទក្រពើដតីពូជក្រពើភ្នំសុទ្ធមិនត្រូវបានគេរកឃើញថាមានភាពកាចសាហាវដាក់មនុស្សនោះទេគួរបញ្ជាក់ថាក្រពើភ្នំឬក្រពើត្រីគឺជាប្រភេទសត្វក្រពើទឹកសាបដែលមានប្រភពកំណើតនៅក្នុងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដូចជាកម្ពុជាឡាវមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីប្រ៊ុយណេម៉ាឡេស៊ីថៃនិងវៀតណាមក្រពើភ្នំត្រូវបានចុះជាប្រភេទសត្វជិតផុតពូជបំផុតក្នុងបញ្ជីក្រហមអង្គការសហប្រជាជាតិដើម្បីការអភិរក្សធម្មជាតិ IUCN ក្នុងឆ្នាំ2012ហើយវាត្រូវបានបាត់វត្តមានពីតំបន់ដែលវាធ្លាប់រស់នៅជាច្រើនរួចមកហើយខណៈដែលដែនជម្រកសត្វព្រៃសៀមប៉ាងក៏ជាអតីតជម្រករបស់សត្វក្រពើភ្នំនេះតាំងពីដើមមកដែរប៉ុន្តែដោយសារតែការបាត់បង់ជម្រកនិងសកម្មភាពនេសាទដែលគ្មាននិរន្តរភាពបានធ្វើឲ្យចំនួនរបស់សត្វក្រពើភ្នំថយចុះយ៉ាងខ្លាំងហើយការស្រាវជ្រាវថ្មីៗមិនបានរកឃើញភស្តុតាងណាមួយដែលបញ្ជាក់ពីវត្តមានរបស់ពួកវានៅទីនេះបន្តទៀតនោះទេម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក